ក្រៅព្រលឹមឡើងទាញបែរទាញចប់គឺថាមកមើលទឹកស្រែដោយសារតែខ្ញុំដាក់ម៉ាស៊ីនចោលបូមសារ៉េងឲ្យស្រូវវាដុះឡើងតាំងពីយប់បងប្អូនអ្នកគ្នាហើយស្រូវនេះគឺថាយើងអត់ហ៊ានដកម៉ាស៊ីនចេញទេដោយសារតែទឹកនៅតាមជុំវិញស្រែហ្នឹងគឺគេអត់តន់វាយហើយអញ្ចឹងទឹកវាច្រើនណាហើយភ្លៀងមួយថ្ងៃនេះទៀតគឺថាទឹកឡើងចង់លិចភ្លឺហើយបងប្អូនអ្នកគ្នាអញ្ចឹងទៅក៏ខ្ញុំបច្ចេកយន្តចោលរហូតហើយថ្ងៃនេះគឺមកយកប៉ែលដើម្បីធ្វើការដើរទប់លើភ្លឺដោយសារទឹកវាហូរនៅកន្លែងខ្លះដែលភ្លឺទាបអញ្ចឹងណាហើយដោយបងប្អូនឃើញស្រាប់អញ្ចឹងគឺថាមានតាំងពីកញ្ចៃមានតាំងពីគោយន្តហើយយើងបូមគឺថាមិនហ៊ានពលួតទេសម្រាប់គោយន្តណាបច្ចេកចោលឡើងបោះព្រឹកហ្នឹងឯងបងប្អូនហើយដោយតែឃើញអញ្ចឹងគឺថាទឹកសលហាច់លហឹមយើងព្រោះមុនគេដោយសារតែស្រែនេះគឺថាវានៅឆ្ងាយបន្លាយអញ្ចឹងទៅក៏យើងឃើញឱកាសល្អហើយថ្ងៃមុនទឹកវាស្រកចិត្តអស់ហើយនៅស្រែគេស្រែខ្ញុំឯនឹងជុំវិញហ្នឹងប៉ុន្តែដោយសារតែភ្លៀងយប់មិញហើយគាត់តែខ្ញុំព្រោះភ្លាមគឺថាដុសពេចមកគឺភ្លៀងដាក់មួយមេមកលិចភ្លឺបងប្អូនហើយដូចតែឃើញអញ្ចឹងគឺថាទប់ឡើងញើក្បាលហើយហូរតាមភ្លឺរហូតដោយបងប្អូនឃើញនេះរឹមហ្នឹងគឺបើសិនជាយើងទុកទឹកនឹងយើងមិនសរែងវាឲ្យអស់ទេគឺស្រូវវាអត់ដុះទេវាខ្វៀងខ្វងនៅក្នុងទឹកហើយបើកថ្ងៃមកវាអាចនឹងលលួយយកតែម្ដងអញ្ចឹងទៅក៏ម៉ាស៊ីនយើងគឺចាក់តែមកសុទ្ធហើយយើងបច្ចេកចោលរហូតអញ្ចឹងណាហើយថ្ងៃនេះគឺមកហើយបងប្អូនអើយហត់ខៀទៅព្រលឹមនឹងឯងយើងវេទនាអ្នកស្រែឆ្នាំនេះគឺថាបានផលថោកផងស្រូវក៏វេទនាធ្វើយើងមិនស្រួលទេបងប្អូនហើយធម្មតាបានផលអញ្ចឹងណាប៉ុន្តែមិនដឹងថាធ្វើម៉េចយើងបើយើងជាកសិករអីចឹងយើងទុកដីតនេក៏វាមិនកើតអញ្ចឹងទៅក៏ចិត្តតែធ្វើទៅហើយនេះបងប្អូនហើយខ្ញុំមកទប់នេះគឺថាមកទប់កន្លែងប្លុកដែលវាភ្លឺទេពអញ្ចឹងណាហើយដូចតែឃើញអញ្ចឹងគឺស្រែគេនៅជាប់ខ្ញុំគឺភ្លៀងមួយមេមកគឺលិចដួលតែម្ដងហើយស្រែនេះគឺថាគាត់ទុំហើយអញ្ចឹងប្រហែលជា2ថ្ងៃទីគាត់ច្រូតដែរបងប្អូនគ្នាហើយមើលដូចតែឃើញអញ្ចឹងគឺដេកនឹងទឹកតែម្ដង